โอเคចំណោទបរមារ इमोशनल បរមារអឺវាដូចចំណោទសមីការដែរតែវាគួរតែមានលក្ខបន្ថែមលក្ខខណ្ឌបរមារโอเคបំរាត់មានប្រាប់លក្ខខណ្ឌបរមារโอเคនេះចំណោទបរមារវិធីដើម្បីដោះស្រាយចំណោទបរមារយើងត្រូវធ្វើដូចខាងក្រោម ទី1ហើយយើងតាងអថេចម្ពោះអវ័យដែលគេសូរ okay. ុកតាងអថេចម្ពោះអវ័យដែលគេសូរុកឬអវ័យដែលតាក់តោងនឹងសមណួរអូខេតាមនេះជំហានទី1យើងត្រូវតាងអថេចម្ពោះអវ័យដែលគេសូរុកឬអវ័យដែលតាក់តោងនឹងសមណួររួចដាក់លក្ខណ្ឌអថេនោះ សាថ្មីទី1តាងអថេចំពោះអ្វីនៃកេសួរឬអ្វីដែលតកតងនឹងសំសំនួរអឺរួចដាក់លក្ខណៈថេនោះទី2បង្កើតអនុគមទៅតាមអ្វីដែលប្រធានចងបានយើងមើលលក្ខណ្ឌបរមារទី2ជំនានទី2បង្កើតអនុគមទៅតាមអ្វីដែលប្រធានចងបាន យ <shidden> <shidden> ើងមើលលក្ខអាអានឹងគេឲ្យយើងមើលលក្ខន្ធបរមារអឺទី3ច្នៃអនុគមឲ្យសលអថេតែមួយអូខេបើសិនជាវាមានច្រើនត្រៃទី4ធ្វើដេរវៃលឺអងទី1រួចរករឹសដេរវៃនោះទី5យើងផ្ទឹមផ្ដោតលក្ខន្ធបរមារ តាមពីត yeah! ាមរបៀបណាមួយក្នុងច yeah. yeah. yes. okay. yeah. ំណោមរបៀបទាំងពីរគឺតាមតារាងអត្ថរភាពឬក៏តាមសញ្ញាដេរីវេទី2យើងចំណាំបន្តិចទៅយើងមើលចំណាំមុនបន្តិចទៅអឺចំណាំដេរីវេទី2ធំជាងសូន្យនេះភាពផោតវាបែរទៅលើអញ្ចឹងវាបង្កើតបានបកបរមារហើយបើភាពផោតបែរចុះក្រោមនេះ អតេបរមារបដិរវេទីទី2សម្គាល់ភៀបផោតបាភៀបផោតបាយចោះក្រុមអញ្ចឹងដេរវេទីទី2តោជាង0សាស្ត្រថ្មីភៀបផោតសម្គាល់ដោយដេរវេទីទី2ភៀបផោតបាយទៅលើអឺដេរវេទីទី2ធំជាង0អញ្ចឹងអាបបរមារបើភៀបផោតបាយចោះក្រោមដេរវេទីទី2តោជាង0អញ្ចឹងអតេបរមារអូខេម្ដងទៀតចំណោទបរមារជាមួយចំណោទបរមារវិធីដោះស្រាយអឺ អ okay. uh, <coughs> ូខេអានឹងអានឹងយើងកុំភ្លេចស្រង់បំរាបសិននេះស្រង់អានឹងគូអត់បានដស័យចូលអាស្រង់បំរាបឬក៏គូរូបឬគូរូបគូរូបបើអាចហៃមឡាញនេះម្តេញយុថាយើងអាចស្រង់បំរាបឬក៏គូរូបបើអាច នេះវាទីវាដបងបផត់ស្រងសម្បារឬកូគូរូបបើអាចយល់អាកលែងបើអាចមានន័យថាលំហាត់ខ្លះមានរូបយើងអាចគូបានគូគូអត់បានអត់អត់ចាំបាច់គូទេហូចតែយើងតាងអថេចំពោះអវ័យដែលគេសួរឬអវ័យដែលតកតងនឹងសំនួររួចដាក់លក្ខណ្ឌបង្កើតនេះជាជំនានទី2បង្កើតអនុគមន៍ទៅតាមអវ័យដែលប្រទានចង់បានអាកលែងនឹងគេឲ្យយើងមើលលក្ខណ្ឌបរមារ បើគេថាដើមបីឲ្យផ្ទៃមានទម្លាយអតេបរមាយើងទៅស َيْ រូបមុនផ្ទៃបើគេនិយាយបើប្រធានសន្នួរថាដើមបីឲ្យមៀតមានទម្លាយអតេបាអាតេបរមាយើងទៅស َيْ រូបមុនមៀតដើមបីឲ្យបរមាតមានទម្លាយអបបរមាយើងទៅស َيْ រូបមុនបរមាត ដែល៣ឲ្យប្រាជ្ញចំណាយអស់តិចបំផុតយើងទៅໃສ່រូបមຸນប្រាជ្ញចំណាយអញ្ចឹងគេមើលអាខ្លាញ់លក្ខណ្ឌបរិមានឹងដល់៣អីយើងទៅໃສ່អានោះមកដល់៣ឲ្យផ្ទៃអតេໃສ່រូបមຸນផ្ទៃដល់៣ឲ្យអឺប្រាជ្ញចំណូលអតេបរិមាទៅໃສ່រូបមຸນប្រាជ្ញចំណូលដល់៣ឲ្យអឺប្រាជ្ញចំណាយអស់តិចបំផុតទៅໃສ່រូបមຸນប្រាជ្ញចំណាយ ដ mm so okay. so so ើម្បីឲ្យផលគុណវាមានចំនួនតូចបំផុតយើងទៅស َيْ រូបមន្តផលគុណអូខេអញ្ចឹងឲ្យកลายមើលលក្ខណ្ឌបរិមាណនឹងចောင်ここးយល់អញ្ចឹងបន្ទាប់ពីយើងឆ្នៃបានអនុគមហើយអនុគមនោះអាចអាចអាចមានអឺអាចមានច្រើនអថេអាចមាន២អថេអញ្ចឹងទៅឬក៏៣អថេអញ្ចឹងទៅយើងបដោអថេវាអនុសតតែអថេតែមួយ បន្តជាងធ្វើដេរវេទី1រួចរករឺដេរវេនោះមកទៅផ្ទឹមផ្ដត់លក្ខណ្ឌបរមារតាមរបៀបណា1ក្នុងចំណោមវិធី2គឺវិធីតារាធេរៈភិបទី2តារាធេរៈភិបនៃអនុគមកោបានឬក៏តាមសញ្ញាដេរវេទី2នៃអនុគមកោបានដែរគេផ្ទឹមផ្ដត់នេះបើគេបើប្រធានគេប្រាប់ថាប្រធានគេចង់បានអតីយើងផ្ទឹមផ្ដត់រោគអតីឲ្យគេបើផ្ទឹមបើប្រធានចង់បានអប យ <Tâng> ouais, quên... okay, ើងទៀងផ្ទាត់រោគអបអោយគេអូខេអានេះរបៀបរោគតាមដេរវេទី2យើងដឹងថាដេរវេទី2នៃអនុគមនេះយើងដឹងថាដេរវេទី2នៃអនុគមវាបងវាឆ្លោតតូបជាមួយនឹងភៀបផោតរបស់ខ្សែកោងបើខ្សែកោងនឹងមានភៀបផោតបាយទៅលើអញ្ចឹងអនុគមនេះធំជាងសូនអបអបរមាអូខេបើសិនជាភៀបផោតនេះវាបាយចុះកក្រោម ខសាយកោងនឹងតូចជាង0សម្ហើយភៀបផោតបាយទៅលើអឺខសាយកោងមានភៀបផោតបាយទៅលើដេរីវេទី2ធំជាង0អញ្ចឹងអបបអរមាបើសិនជាខសាយកោងមានភៀបផោតបាយចុះក្រោមនេះនេះបាយចុះក្រោមអឺដេរីវេទី2តូចជាង0បង្កើតបានអតេបរមាអូខេអញ្ចឹងយូត្រូវចាំថាដេរីវេទី2 វាឆ្លោយតោកទៅនឹងភាពផោតរបស់អនុគមគឺវាបាយទៅលើ THOM JANG SAO របស់វាបាយចូលខ្ញុំតូចជាងសោនអូខេអូខេយល់មើលលំហាត់ទី1ចតកោនកាយ1មានផ្ទៃក្រឡាម៉ានេះ1600ម៉ែត្រក្រេរកប្រវែងជ្រុងដើមបីឲ្យចតកោនកាយនេះមានអឺបរិមាតតូចបំផុតអញ្ចឹងយើងឃើញពាក្យដើមបីឲ្យដែរដើមបីឲ្យ ចតកោងកែងនេះមានបរិមាត្រតូចបំផុតចំឡាយរបស់វាចំឡាយក្រឡៃរបស់វាគឺនេះនេះៗៗ X ស្មើ Y ស្មើ40ម៉ែត្រអញ្ចឹងយើងដាក់ក្បាលសំណួរមករកប្រវែងជ្រុងចតកោងកែងដើម្បីឲ្យបរិមាត្រចតកោងកែងនេះតូចបំផុតឥឡូវយើងមើលថាតើយើងអាចសង់បម្រាបឬក៏គូររូបបានដែរឬទេយើងមើលចតកោងកែងងាយគូរនេះយើងគូរទៅយើងគូរចតកោងកែងទៅ ឲ្យបានយើងទៅសេតាងឯតាមក្រោយយើងឬក៏ដាក់តាងមុនក៏បានដែរអញ្ចឹងបានតាមកម្មកាវិធីរបស់យើងនឹងគ្រូបោកងងកោចរស្័យប៊ីកហមថាយើងជូកាត់គឺយើងត្រូវស្រង់បំរាបឬក៏ត្រូវគូររូបបនថែមប៉សិនមកអាចអញ្ចឹងយើងចាប់ផ្ដើមមកយើងតាងអីតាងនេះគេសួរអីគេថាសួរអីតាងក្នុងរោគប្រវាញ់ជ្រុងចក្រកងកាយ អញ្ចឹងយើងតាងអីគេទៅតាង x និង y ជាវិមិត្តវិមិត្តចារកម្មកាយមានទឹកតឹងនៅមិនដហើយឬក៏ជ្រុងណាជាជ្រុងអូខេជាប់នៃចារកម្មកាយជារង្វាស់ជ្រុងជាប់នៃចារកម្មកាយនៃ ជាចតកោនកែងអញ្ចឹងណានេះបើរង្វាស់យើងអាចថែមពាក្យមួយម៉ាត់ទៀតហ្មងតាង x y ជារង្វាស់ជ្រុងជាប់រង្វាស់នេះជ្រុងជាប់នៃចតកោនកែងនេះរង្វាស់ជ្រុងជាប់មានន័យថាបើស្អាតនេះ x y ហើយអញ្ចឹងយើងមើលលក្ខខណ្ឌទៅគេប្រាប់ថាម៉េចទៀតនេះ អឺមានតីកឡា1600អញ្ចឹងមានន័យថាអេសវាមកមកនេះមានន័យថាអេសចតកោកែងស្មើអឺ1600អីគេម៉ែត្រការ៉េអាហ្នឹងណាគេប្រាប់មកអញ្ចឹងអឺអញ្ចឹងសន្ម័យយើងតាំងអ வை ទីគេសួរគេសួររកប្រវែងជ្រុងយើងតាំង x y ជាវែងជ្រុងមកអញ្ចឹងតាំង x y ជារង្វាស់ជ្រុងជាប់នៃចតកោកែង អញ្ចឹង x y អានេះក៏ x អានេះ y ដែរអញ្ចឹងក្រឡាប់តីវគេប្រាប់មកម៉ានេះអាយវានេះស្មើនឹង1600អញ្ចឹងយើងមើលលក្ខខណ្ឌចាត់កងកាយនឹងជ្រុងជាប់វាអាចស្មើគ្នាបើវាស្មើគ្នាវាខ្លាយជាក៉ារ៉េអញ្ចឹងយើងដាក់មកអើលឿនៗយើងតាងហូចហើយយើងយើងតាង x ជា x y ជាជ្រុងជាប់នៃចាត់កងកាយអញ្ចឹងមានន័យថា អឺយើងអាចគូររូបអញ្ចឹងបានហើយកឡាបតៃអេសនេះគេប្រាប់នេះបំរាបគេប្រាប់អញ្ចឹងដាក់លក្ខខណ្ឌមួយមកអឺលក្ខខណ្ឌសេះអញ្ចឹងមិនសេះខ្មាយអញ្ចឹងលក្ខខណ្ឌ x អឺ x មានន័យថា x ជាចំនួនវិជ្ជមានមានន័យថា0ទៅជាង x x អាចទៅជាងឬស្មើ y នេះ x y នឹងអាចស្មើគ្នាអានឹងលក្ខខណ្ឌវាណា អើតូចជាងអីទៀតយើងមិនបាច់ចាំដាក់ទេដាក់តែប៉ុណ្ណឹងមកដាក់ទៀតក៏បានដែរដាក់ដាក់លំអិតថាវាតូចជាងអីមួយទៅអើក៏បានដែរណាឥឡូវគ្រូដាក់សម្រាច់យកលក្ខណ្ឌតែប៉ុណ្ណឹងទេឥឡូវចូលដល់ជំហានទី2គេឲ្យធ្វើអីជំហានទី1គេឲ្យយើង តាំងអថេចម្ពោះអវ័យដែលគេសួរឬអវ័យដែលតាក់តឹងនឹងសំណួរដោយសារគេសួររោគបវៃងជ្រុងចាត់កោងកាយជ្រុងនេះចាត់កោងកាយមាន2គឺជ្រុងជាប់បែបតន្ទឹងនិងជ្រុងមួយទៀតបែបបនដ ாய் អញ្ចឹងគូតាំង x y ជាជ្រុងជាប់បែបជ្រុងជាប់ជារង្វាស់ជ្រុងជាប់ចាត់កោងកាយហើយដាក់លក្ខខណ្ឌ x តូចជាងឬស្មើ y ហើយ0តូចជាង x ទៅទៀតអូខេ បន្តមកចូលជំហានទី2គេឲ្យយើងបង្កើតអនុគមន៍ទៅតាមអវ័យដែលប្រធានចងបានលើប្រធានចងបានអីនេះប្រធានចងបានប្រធានប្រធានចងបានអីដើម្បីឲ្យអីជាមួយដើម្បីឲ្យប៉រមាតចាក់រកកងកាយនេះតូចបំផុតអញ្ចឹងប៉រមាតបេនេះកលាបតីប្រប៉ុណ្ណឹងគេចង់ឲ្យចង់ឲ្យរក្សាកលាបតី1600ម៉ែត្រការ៉េហ្នឹងឲ្យប៉រមាតបេយ៉ាងម៉េច តូចមុំផតបរមាតបេតូចមុំផតអាហ្នឹងណាអូខេអូខេបរមាតបេតូចមុំផតសោះមិនណាគេឲ្យក្រឡាប់តៃ1900ម៉ែត្រការ៉េឲ្យចောင်းបានបរមាតរបស់វានឹងឲ្យតូចមុំផតតើត្រូវ x y ប្រហែលណាមានន័យថានេះ បរមាតបេតូចបំផុតតើ xy =គេស្គាល់ថាតើ xy ស្មើប៉ុនប៉ុន្មានដើម្បីឲ្យក្រឡាតីឯរក្សាបាន lum năng 1600 m² ឲ្យបរមារវិទយតូចបំផុតណាអញ្ចឹងអ្វីដែលយើងត្រូវសរសេរគឺរូបមន្តបរមាតហ្នឹងឯងអូខេអញ្ចឹងយើងសរសេររូបមន្តបរមាតទៅអញ្ចឹងយើងដឹងហើយបរមាតអីគេបរិមាត ໄປស្មារអីទៅអបរមចកកោកាយវាស្មើនឹងជ្រុងជាប់បោកគ្នាណាស្មើជ្រុងជាប់បោកចូលគ្នាគេហៅថាអជ្រុងតទៅតឹងឯងបណ្ដោយបោកតទៅតឹងគុណនឹង2ឯងអញ្ចឹងបងយើងអាចទៅហៅថាស្មើ2ដង2អាចលុកម្នាក់បានបណ្ដោយអាចហៅថា y ហើយតន្ទឹងអសេថា x នេះគេណាអញ្ចឹង p របស់យើងវាជាប់អត្ថេដល់ទៅ2នេះពេលនេះ p ជាប់អត្ថេដល់ទៅ2គឺអីគេគឺ p ស្មើនឹង2កត្តាបណ្ដោយ x បូកតន្ទឹងអឺនេះនេះនេះតន្ទឹង x បណ្ដោយក្រាច់នេះអូខេ អញ្ចឹងបើវាជាប់អត្ថ័យដល់ទៅ2គេធ្វើម៉េចគេថាប្រសិនបើវាជាប់អត្ថ័យច្រើនយើងឆ្នៃវាអនុសតអត្ថ័យទៅមួយយកឲ្យមកឆ្នៃយកបំរាបទីមួយមកឆ្នៃនេះតាមអីគេតាមរូបមន្តយើងហ្នឹងម៉េចរូបមន្តក្រឡាប់តីអេសស្មើនឹងអិចគុណនឹងយេណាមានន័យថាក្រឡាប់តីមិនបើយើងໃសរូបមន្តក្រឡាប់តី ដោយសារកឡាបតីនឹងគេប្រាប់ជាតម្លៃលេខអញ្ចឹងយើងរសៃរូបមន្តវាតើអញ្ចឹងនាំឲ្យអេសប្រមាណអេសអេសមកនេះ1600អញ្ចឹងយើងដាក់មក1600អឺស្មើនឹង x y គូទាញរក y ហ្នឹងអូខេឬ y យើងស្មើ1600ចែកនឹង x โอเคបានប៉ណ្ណឹងហើយយើងយើងជួសវាចូលនៅក្នុងប៉េនេះក្នុងផ្កាយអឺយើងបានមកដាក់យើងបានមកគូអំងងយើងចង់ឆ្នៃប៉េនឹងឲ្យនៅសល់អត្ថិតមួយអញ្ចឹងយើងបានយឺមមកមកទៅប៉េស្មើ2នេះហើយយើងគិតទៀតមិនមែនទីតាំង x យើងຕົកលដាយ x យើងຕົក y យើងបដូរដាក់ថា1600ឬអីឬ x អូខេយើងតម្រូវភាបែងក៏បានឬក៏យើងមិនបាច់ក៏បានតែគ្រូយកតម្រូវចុះ x * x បាន x² អញ្ចឹងបាន2កត្តា x² បូកឲ្យ1600ទាំងអស់ហ្នឹងចែកនឹងអី ចាំនឹង x អញ្ចឹងណាអូខេយើងយកគិតមួយទៀតតើអើគ្រូចង់បញ្ជាក់ប្រាប់ថាធម៌នឹងគេអាចសរសេរថា px បានពីព្រោះអ្វីអថេវាសតដល់ x ហើយអញ្ចឹងយើងអាចសរសេរថា px បានអញ្ចឹង px prime នៃ x ស្មើ0នេះ អ <c Risky> no, no. ៃព្រីមន well, you know <laughs> oh, yeah. េ x យើងមិនបាច់ចាំព្រីមលេខ2ទេយើងព្រីមនេះយកមកណា2ជាមានគុណអត់ចាំបាច់ព្រីមទេចាំវានៅអស x² បូកឲ្យ1600លឺអីលឺ x ព្រីមហើយយើងដឹងទៀតថាដេរីវេប្រភាកវាស្មើអីដេរីវេប្រភាកវាស្មើភីកយកដេភីកយកមានន័យថា x² បូកឲ្យ1600 prime គុណនឹង x ដក x prime មានន័យថាភេបាយ prime គុណភេយោគមាន x² បោកហើយ1600លើអីលើ x² បន្ទាប់មកទៀតយើងឃើញ2គុណនឹងប៉ុន្មានអានេះ prime លើ1600ចាញ់អី prime លឺ1600ចេញ0 prime លឺ x បាន 2x ចឹងបាន 2x + 0គុណនឹង x - 1កត្តា y + 1600អូខេលឺ x គូអាចទៅសរសេរថា2លឺ x បាន2លឺ x កត្តាម៉ានេះ okay. 2x * x = 2x² + 2x + 0 = 2x * 2x = 2x² / x² = 1ឲ្យដកនឹង1600ចា៎អូខេអាចទៅໃសតា2ឬ x² កត្តា xa តា 2y + y - x log 1600អូខេប៉ុណ្្នឹងហើយយើងគិតទេថាម៉េចទៅ យើងឲ្យប៉ៃព្រីមនៃ x ស្មើ0ទៅបើដេរឲ្យព្រីមបានហើយយើងហៅប៉ៃព្រីមនៃបើប៉ៃព្រីមនៃ x ស្មើ0នោះនោះអីនោះកន្សោមអីនេះអានេះវាវិជ្ជមានណានេះអានេះ x² ជាចំនួនវិជ្ជមានណាអញ្ចឹង x² វាធំជាង0អញ្ចឹងបើ x² ធំជាង0 2លើ x ជាចំនួនធំជាង0ហើយ អញ្ចឹងនោះអ៊ឺ x យើងអត់ចាំបាច់យកមកនិយាយទេពីវិជ្ជមាន x នេះវិជ្ជមានហើយ2ចែកនឹងចំនួនវិជ្ជមានធំជាង0ហើយតែចំនួនវិជ្ជមានដក2000ដក1600នេះអត់ដឹងទេអត់ដឹងថាវាវិជ្ជមអីអញ្ចឹងយើងរកវាអញ្ចឹងបាទ p'x ស្មើ0ធីបអនិចតោមកយកនេះមកនិយាយតាមដូរ x ដក1600ស្មើ0ឬក៏ថា x ការ៉េសម ਾਨ 1600នេះ x យើងអាចស្មើនឹងបូកដកឬការ៉េនៃ1600 16ចាញ់មកក្រៅបាន4បូកដក4 100ចាញ់មកក្រៅឫបាន0.10 4 * 10បាន40អូខេអញ្ចឹងយើងមើលសូន្យខាងនេះគ្រូដាក់សូន្យទៅសូន្យ ឬយើងរកឃើញមែននេះឬដែលយើងរកឃើញគឺវា+ 40 + 40ហើយនឹង40អូខេអញ្ចឹងនេះទីតាំង x x x + 40 + 40 0ហេតុបានហេតុអ្វីបានយក0មកនិយាយដែរព្រោះអីលក្ខខណ្ឌរបស់ x វាគេយកតែធំជាង0ទេអញ្ចឹងយើងយក0មកទៅ ទុយបីខឿនប្រមាណក៏ដោយយើងឈូតចោលដំបនខាងឆ្វេងសូន្យនឹងឈូតចោលអូខេហើយ40នេះយើងដាក់មកដក40យើងដាក់ដែរអានឹងស្ថិតនៅក្នុងវិជារឹសរបស់ដេរវេ40ហើយដក40ជារឹសរបបដេរវេអញ្ចឹងកន្លែងនេះសូន្យកន្លែងនេះសូន្យចន្លោះឬសញ្ញាអីផ្ទុយ 2R R វានេះ R វាបូកអញ្ចឹងផ្ទុយវាបូកគឺដោអញ្ចឹងកន្លែងនឹងដោដោ ក្រ ag ឬសញ្ញាដូច a b b អានឹងកន្លោន p' ណាកន្លែងនេះគឺ p' នៃ x អូខេអាដល់ពីខាងក្រោមនេះគឺ px px យើងមើលបើសិនជាអឺសញ្ញាដូមានន័យថាអស្ថេរភាពរបស់វាចោះវាចោះឲ្យបើសិនជាបូកអស្ថេរភាពវា កើនហើយក្នុងចំណោតបរមារគេអត់ចាំបាច់ដាក់លីមីតទេអត់មានដាក់លីមីតដាក់អីទេគ្រាន់តែបញ្ជាក់ថាកន្លែងនេះនេះអញ្ចឹងបើយើងគូខ្សែកោងរូបភាពផោតវាបាយទៅលើអញ្ចឹងបើបាយទៅលើអានឹងវាទៅជាអីគេអបបរមារយើងដាក់ថាអបសេទៅបានហើយអញ្ចឹងអបបរមារត្រង់ណាត្រង់ x ស្មើ40 x ជាវៃ x ជាជ្រុង1របស់ចក្រកោនកែង អញ្ចឹងអបអបដល់ពេលប្រធានគេចង់អបអបហ្នឹងឲ្យគេបរមាតនេះបរមាតអបអាបរមាតតូចបំផុតឬក៏អបបរមាហ្នឹងអញ្ចឹងវាត្រូវនឹងប្រធានប្រធានគេចង់បានតូចបំផុតដល់ពេលយើងធ្វើតារាងអធិរាភិបនៃប៉េមែននៃអះណាតារាងអធិរាភិបនៃបរមាតប៉េហ្នឹងអូខេតារាងអធិរាភិបនៃបរមាតប៉េរបស់យើងនេះគឺអបបរមាហើយគេចង់បានបរមាតតូចបំផុត ចឹងនរអើយយើងអាចសនថានបានថាម៉េចតាមតារាងបញ្ជាក់ថាម៉េចចឹងតាមតារាងបញ្ជាក់ថាបញ្ជាក់ថាបញ្ជាក់ថាម៉េចទៅបរិមាតតូចបំផុតយម៉េចបរិបរិមាតបេនេះបរិមាតបេតូចបំផុតកាលណាអជ្រុង technique មានរង្វាស់ស្មើដាក់រង្វាស់រង្វាស់ជ្រុង x ស្មើប៉ុន្មាននេះហៅឃើញមកនេះ40នេះអបបេអបត្រូវនឹង x 40អឺ40ត្រូវនឹង y ត្មានអឺត្រូវនឹង y ស្មើប៉ុន្មាន1600ចែកនឹង40 0ចែក សូនសោមសម្រួលទៅវានៅស16ចែក4បាន4 40ដែរអូខេអញ្ចឹងយើងសន្និដ្ឋានទៅដូចនេះរង្វាស់ជ្រុងជាប់នៃចតុកោណកែងនៃគៀចុងបាននោះគឺ40មែត្រនិង y ស្មើ40មែត្រដែរមានន័យថាវាជាការ៉េអឺអញ្ចឹងយើងមើលបន្តិចឡើងវិញចំណោទប៉ារមាណី ក ਿਸ ូរោនេះក ਿਸ ូរោ XY នេះក្នុងលក្ខណ្ឌគេចង់ឲ្យបានផ្ទៃ1600ម៉ែត្រការ៉េឲ្យប៉ារាម៉ាត់តូចបំផុតផ្ទៃវារក្សាតម្លៃ1600ម៉ែត្រការ៉េឲ្យប៉ារាម៉ាត់បែបតូចបំផុតយើងដោះខ្សែញុំមកនេះដោះខ្សែដោយគ្រូបុយលមកញ៉ឹងមានអ្នកគេចង់រកជ្រុំឲ្យផ្ទឹមផ្ដត់ឲ្យបាននឹងប៉ារាម៉ាត់បែបតូចបំផុតអញ្ចឹងយើងមើលទៅរបៀបដោះខ្សែរបស់គ្រូហ្នឹងអូខេយើងមើលដែរណាអានេះដល់ពេលយើងហៅមក x នេះ x នេះយក40ប៉េនេះអបអបតួយបំផុតវាត្រូវគ្នាមែនអូខេតារាងអត្ថរភិបនេះសំខាន់មែនខ្លាំងណាស់គូយកតាមបែបតារាងអត្ថរភិបមកយាយអញ្ចឹងតាមតារាងមជាថាបរមត្តប៉េតួយបំផុតអឺកាលណាជ្រុង x រវាងជ្រុង x ស្មើ40មនេះ40គឺ40មដែរហើយត្រូវនឹងជ្រុងត្រូវនឹងរវាងជ្រុង y ស្មើ40មដែរ អញ្ចឹងមានរបោះជ្រុងចាត់កោងកាយដែលគេអាចដែលដែលគេចង់បាននោះគឺតតឹងឯបណ្ដោយវាស្មើគ្នា x កោស4ជ្រុងជាប់ y កោស4ដែរអញ្ចឹងវាជាក៉ារ៉េយឺមើលលុំហាត់ទី2ផលបូកប៉រមាតក៉ារ៉េ1និងរង្វង់1មានប្រវែងស្មើ l ផលបូកប៉រមាតក៉ារ៉េ1និងរង្វង់1 មានអឺប្រវ៉ាយស្មើអលមានន័យថាបរមត្តករេបូកនឹងបរមត្តរងវងស្មើនឹងអលហើយគេឲ្យកញ្ញាភាធៀបរវាងរងវ័កកម្មរងវងនឹងជ្រងករេដើម្បីឲ្យផលបូកផ្ទៃកលារបស់ករេនិងនឹងរងវងនឹងមានលំลายអបបរមាអញ្ចឹងពាក្យសំខាន់របស់បបបរមានេះនេះគឺមើលរោគភាធៀបរវាងរងវាងរង រងវាស់កម្មរងវងនឹងជ្រងការ៉េនឹងជ្រងការ៉េអូខេរកផលធៀបរវាងរងវាស់កម្មរងវងនឹងជ្រងការ៉េដើម្បីឲ្យផលបោក rôlab តៃការ៉េនិង rôlab តៃរងវងមានដំឡៃអបពរមារអូខេ អូខេអញ្ចឹងយើងគូរូបទីទៅនេះគូរូបទីទៅអូខេរង្វង់មានកម្ម x ក ারে មានជ្រុង y ក ারে មានជ្រុង x រង្វង់មានកម្ម x នេះយើងហុបរង្វង់គូអត់មាននេះអឺគូអញ្ចឹងមករង្វង់ប៉ុណ្ណឹងទោះបីហៅទៅឃើញយ៉ាងម៉េចក៏ដោយអានេះជារូបយើងគូព្រៀងទេយើងគូដើម្បីអឺដោះស្រាយម៉ូតូទៀតទេធៀបទៅអឺ x y នឹងវាអាចតូចធំជាងគ្នាយ៉ាងម៉េចអានោះតើឃើញចំឡាយបានដឹងអូខេឥឡូវគ្រូដាក់អញ្ចឹងមកនេះកបាសំណួរដាក់ឲ្យអានេះរូបរង្វង់រូប xy ហើយគេចង់សួរអកអីគេអឺគេប្រាក់គេគេថាមកគេគេថាគេឲ្យយើងរកមានន័យថាគេសួរ គេដែលលក្ខន្ធថានេះបៃបៃការ៉េអបៃរង្វងបៃរង្វងបរមាតរង្វងបូកឲ្យបរមាតការ៉េស្មអលហ្នឹងគេប្រាប់ណាគេប្រាប់អញ្ចឹងហើយគេប្រាប់ទៀតថាអៃអីគេអៃរង្វងបូកឲ្យអៃ ការ៉េតូចបំផុតនេះសំខាន់ណាស់ណាតូចបំផុតហើយគេសួររកអីគេសួររក XE ផលធៀប XY នេះនេះគេប្រាប់គេប្រាប់គេប្រាប់អានគេដាក់លក្ខខណ្ឌគេប្រាប់ថាប៉ារមារងវងបូកប៉ារមាតការ៉េស្មើ L ហើយក្លាប់តៃរងវងបូកឲ្យក្លាប់តៃការ៉េតូចបំផុតអូខេហើយគេសួររកផលធៀប រមវស្សជ្រុងការ៉េឬរមវស្សជ្រុងផតធៀបកម្មរងវងឬជ្រុងការ៉េនេះអូខេសួររកអញ្ចឹងយើងចូលដល់ជំនានទី1របស់យើងធ្វើម៉េចទៅយើងតាំងមកតាំងតាំងអវ័យដែលសុខគេសួរឬអវ័យដែលតកតងសំណួរអញ្ចឹងសំណួរគឺសួរហោផតធៀបរវាងអឺកម្មរងវងជ្រុងការ៉េសួរហោផតធៀបទេតែយើងត្រូវតាំងតាំងកម្មរងវងនិង ត <tong> ាងជ្រុងការ៉េពូវាតកតឹងនឹងសំណួរអាជ្រុងនឹងវងកម្មរង្វង់នឹងជ្រុងការ៉េវាតកតឹងនឹងសំណួរអូខេអញ្ចឹងយើងដាក់ទៅតាងនេះ x ជារង្វាស់អីគេរង្វាស់កម្មរង្វង់រង្វាស់កម្មរង្វង់យើងទៅនឹង y ជារង្វាស់អីគេជ្រុងការ៉េ ជ្រុងកការ៉េការ៉េជ្រុងសហស្វាគ្នាណាហើយយើងមើលលក្ខណ្ឌដាក់នឹងមកទៅលក្ខណ្ឌយ៉ាងម៉េចនេះអឺទស្សរបរមាតរង្វង់បូកនឹងបរមាតការ៉េបានស្មើ L អញ្ចឹងមានន័យថាសូនតូចជាង x x អាចអាច x y អាចស្មើគ្នាបានអូខេប៉ុន្តែអាអាមួយមួយឯកជនហ្នឹងអាចស្មើ L បានពីព្រោះអីទស្សរបរមាត អឺនេះបរមាតអូរង្វងបូកបរមាតកា ਰੇ នោះបានស្មើ l កើតអញ្ចឹងវាអត់វាអាអាកម្មរង្វងมันអាចទៅស្មើ l ទេហើយជ្រុងកា ਰੇ ក៏มันអាចស្មើ l អញ្ចឹងលក្ខខណ្ឌយើងយកប៉ុណ្ណឹងមកនិយាយមកសូនតូចជាង x តូចជាងឬស្មើ y ស្មើតូចជាង l ដាច់ខាតតែម្ដង បន្តមកទៀតនេះយើងមើលយើងមើលគេចောင်းបានអីនេះនេះសំខាន់ណាស់ពាក្យនេះណាគេចောင်းបានក្រឡាប់តៃរងវងបូកក្រឡាប់តៃរងវងបូកនឹងក្រូឡាតៃការ៉េតូចបំផុតអញ្ចឹងយើងតាំងអាយសមួយមកអញ្ចឹងអាយសយើងគេចောင်းបានអីទិស័យរូបមន្តនោះគេចောင်းបានអីតូចបំផុតចောင်းបានក្រឡាប់តៃសរុបក្រឡាប់តៃសរុបរវាងរងវងនិងការ៉េនឹងបច្ចុប្បន្ននៃតូចបំផុត អ <Sess> ញ្ច <Okay. Sess> ឹង <Okay>. យើងតាងអយើងចោអស្មើនឹងអរង្វង់មកនឹងអក៉ារ៉េអូខេប៉ុន្តែកោឡាផ្ទៃរង្វង់ស្មើប្រមាណកោឡាផ្ទៃរង្វង់គឺស្មើនឹង π គុណនឹងកម្មលេខជាក៉ារ៉េមានន័យថា π x ក៉ារ៉េរីឯកោឡាផ្ទៃក៉ារ៉េស្មើជ្រុងគុណជ្រុងមានន័យថាស្មើ អានីអានីដាក់ក្នុងនេះមកក៏បាននេះអាយរង្វង់វាស្មើនឹង π គុណនឹងកម្មការ៉េ x ការ៉េអានីអាយការ៉េអាយការ៉េស្មើ y គុណនឹង y ជ្រុងលឹកជាការ៉េយកនឹងបូកឲ្យ y ការ៉េនេះអឺអញ្ចឹងសរុបសេចក្តីមកអាយរបស់យើងស្មើនឹង π y + x បូក y ការ៉េអញ្ចឹងអនុគមយើងបកកើតបានហើយ សំឯណាអនុគមអនុគមនេះនេះអាអាសរុបអាអានឹងយើងបកើតបានហើយអនុគមផ្ទៃនឹងយើងកើតបង្កើតបានហើយយើងមានគុណិតបង្កើតអនុគមផ្ទៃកលាសរុបនឹងពីព្រោះអីគេចောင်းបានកលាបកលាផ្ទៃសរុបរវាងរងវងនឹងការ៉េនឹងតូចបំផុតហេតុនេះហើយបានជីយើងបកើតអនុគមកលាបផ្ទៃនឹងអញ្ចឹងអនុគមកលាបផ្ទៃយើងរកឃើញហើយអត្ថិវិទដល់ទៅ ដល់ទៅ1ដល់ទៅ2អញ្ចឹងយើងត្រូវបំបត្តិមួយចោលយើងចង់បំបត្តិអីបើយើងចង់បំបត្តិ y ឲ្យត égaux មួយ x យើងដាក់ថារកអីគេរក y មកសួរថា y ហ្នឹងគេរកតាមណានេះគេរកតាមបំរាបข้างលើនេះបំរាបข้างលើគេថាប៉ារមាត្ររង្វង់បូកឲ្យប៉ារមាត្រកា៉រ៉េស្មើ l អូខេអញ្ចឹងយើងតាមមកតាមអីតើអឺដោយអឺ បៈរមាតរុំវងបូកនឹងបរមាតការ៉េស្មើ l អានឹងអំប្រាប់នាំឲ្យបរមាតរុំវងគឺស្មើនឹង2 π គុណនឹងកម្មកម្មរុំវងគឺអីគឺ x បរមាតការ៉េស្មើជ្រុងគុណ4អញ្ចឹងវាស្មើ4គុណនឹងជ្រុងជ្រុងវាគឺជ្រុងការ៉េគឺ y ស្មើ l អញ្ចឹងយើងចង់ទីញរក y ទៅ ចឹង 4y របស់យើងវាស្មើនឹងអ2អស្មើនឹងដូនេះដូ2 πx ដូ v πx ហីទៅទៅអបូក l มันយ៉ាងហីយើងហ៊ួញ2 πx មកអងខាងស្ដាំមកវាទៅជាដូ2 πx ចឹងយើងចង់បាន y ចឹងវាស្មើនឹងមកទៅដូ 2πx បូកឲ្យ l ចែកនឹង4នេះអានឹងគឺអីគឺតម្លៃ y អញ្ចឹង π របស់យើងស្មើម៉ានៅយើងបានដាក់ π យើងបានមកព្រោះយើងរក y បានហើយយើងយកទៅជួសក្នុងយកទៅជួសក្នុងអនុគមក្រឡាប់តៃអនុគមក្រឡាប់តៃរបស់យើងគឺ s អញ្ចឹង s ស្មើម៉ានៅ as ni bilum a smar nung pi x carré + y carré y carré យើងហៅ y យើងឃើញប៉ុណ្ណានេះចាំបូកឲ្យមកនេះ do 2 pi x + l លើ4លើជាការ carré ចាស់ហើយយើង ឃើញចឹងយើងសម្រួលបង្រួមលទ្ធផលវាឲ្យល្អតិចទៅអូខេអញ្ចឹងយើងគិតបង្រួមលទ្ធផលវាឲ្យល្អតិចអាចយើងគិតថា4ប៉ះលើកជាក៉ារ៉េបាន16អញ្ចឹងគ្រូទៅសរសេរលេខ10 16ណាហើយយើងតម្រូវពីបាញ់មកនេះមកវាទៅជាបាន16 π x² អឺ b នឹងគ្រូទៅសរសេរអ l ដូក 2πx tang on nung luek che kare Okay jeung aach ta sae ban tiet tha ae smar nung ma neu ni 1/16 aach ta sae ngai ban haoy ani jeung sa rei lottaphol vi tau 16π x² ani ni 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 jeung bok jeung bombai vi tam ai lakkanaphet tau l² អ okay, right, right, right. okay. okay, ឺដ so ូអូខេអលកា៉រ៉េដូ2អលនេះគុណនឹង2 π x បូកហើយអានេះ ab កា៉រ៉េគឺ4 π កា៉រ៉េអឺគុណនឹង x កា៉រ៉េដែរអូខេ s small នឹង អឺអង្គ as a I អ៊ីកូបាន1លើ16អឺកតាមកតាមនេះយើងទីញ x ជាកតាមចឹងវានៅនេះអានេះវាមានក្រុមមាន x ដូចគ្នាយើងទីញវាជាកតាមសមមែនទៅស4 π² 4 π² អឺណូណូ 6 π នេះពួកយើងទាញ x ចេកតាបាត់ហើយហើយ x x ស្មើ x x + l តារ៉ៃទៅហើយបូកក្រុម x នេះ x នឹងសម an សារថ្មីរៀប x ហើយរៀប x អញ្ចឹង x យើងហ្នឹង2 2ដង4នេះអញ្ចឹងស្មើ4អឺ π l x នេះហើយអាចអត់ជាប់ x គឺបូកឲ្យអលការ៉េឥឡូវឃើញអេសបងរួមស្អាតហើយយើងចាប់ដើមដេររវៃលើអូខេលើវាធៀបនឹង x ពីព្រោះអីអេសនេះមានអញ្ញត្ត x ទេជាងកន្លែងគេអាចហៅថា ax បាន អ្ហាពីព្រោះវាដំបងអត្ថេ x ផង y ផងតើកាលណាយើងបដូរ y ហើយវានៅសល់អត្ថេទៅ x គេហៅវា as x ហើយគេចាប់យើងចាប់ដើមធ្វើដេរីវេមក as prime នៃ x ស្មើនឹងប្រហែលទៅនេះស្មើមកទៅនេះមេគុណ1លើ16យើងអត់ដេរទេយើងទុកវានៅដែរមកស្មើ1លើ16នៃនេះក៏សោមនឹងយើងដាក់ថា4អី បុនផៃក[]');ដូ16ផៃ x ក[]');នឹងយើងព្រីមលើវាណាដូ4ផៃ l x + l ក[]');នឹងយើងព្រីមមកពេលយើងព្រីមទៅនេះមេគុណនេះអត់នេះនៅដូដែរ1/16 តែនេះវាធ្លាក់ពីមកនេះព្រីមអានេះជាមេគុណអត់ព្រីមទេដោយរបៀបការព្រីមអញ្ចឹងណាដោយរបៀបរូបមន្ត CA' អញ្ចឹង CA' វាចេញកអញ្ចឹងបើ CA' វាធ្លាក់តពីមកគុណមួយកអញ្ចឹងបាន2អីគេបាន 2K X នេះអូខេអញ្ចឹងអានឹងដូចគ្នា បើអានេះចាត់ទូកាដែរកខ'បាន 2k x អញ្ចឹងនេះបាន2កតាមកនឹង4 π ករេដក16 π x ដល់ពេលដល់ពេលក x' ចេញកអញ្ចឹងដក4 π l' ដក4 π lx អាប៉ុណ្នេះគេចាត់ទូកាក x' ចេញកណា ចឹង 4πlx' វាច side... by... really Arizona... Internet... េញ 4πlx គុណដកទៅសមមែន 4π l អីគេ l 4πl ហើយ l² នេះវាចេញម៉ានេះ l²' ទឹកចេញ0ចឹងយើងអត់ទៅសរសេរទេហើយអានេះបើគ្រូសំហួមកវានៅសមមែន โอเคอ่าอันนี้กูเตียง4ទៀតចាញ់មកនេះអញ្ចឹង جموع វាសិនដល់1លើ8ហីអត់អត់ហីអូខេជួបអា جموع ដាក់16សិនណាអានេះเตียงเตียง4ចាញ់មកเตียง4ចាញ់មកเตียง4ចាញ់មកក្រៅមកវាទៅជា8อ่า4ចាញ់មកเตียง4ចាញ់មកក្រៅ ទី4ចាញ់មកក្រៅមកវានៅស2នេះនេះមានន័យថាបក2នេះបកវាស្រាប់អូខេទី4ចាញ់មកអានេះទី4ចាញ់អឺស2ក៏តាមកនេះផៃក៉ារ៉េអឺ no 964បាន4 π x ហើយអានេះដក4 π l អូខេបន្តមកទៀតអានេះវាមាន4ដូចគ្នាទាញ4មកដាក់ណេះមក4ឬ16អូខេអញ្ចឹងទៅសល់ប៉ុន្មានទៅសល់2 π ក្ដី no 4π x do 4π n អានេះវាជាចំនួនវិជ្ជមាននេះស្មើនឹង1ឬស្មើ1ឬ4ក تاب 2 π² អានឹងទាញចេញទៀតក៏បានដែរទាញផាយចេញទៀតតែជ្រួលហើយຕົកវាទៅនៅពីខាងកោទៀត4ផាយយងຕົកជាម៉ោណា x ដក4ផាយអលយើងពិនិត្យឡើងវិញអូខេពិនិត្យទៅឃើញខុសមែននេះខុសអានេះទាញ4ចេញនេះកន្លែងទាញ4ចេញបាត់ហើយលេខសតเลข4ហើយអូខេអញ្ចឹង លេខ4នឹងអូខេពីនិតទៀតទៅយើងពីនិតទៀតទៅនេះពីលើមកបូកផាយអានេះបូក16ដែរបូក16កន្លែងនេះបូកទេអញ្ចឹងបូកបូកអានេះទាញចេញមកស4បូកបូកអូខេអញ្ចឹងយើងពិនិត្យវិញមិន16នេះលេខពីលើមកបូកហីអញ្ចឹងយើងចាប់មកនៅតែរក្សាបូកនោះដែរដកបូកទៅទាញចេញហ្នឹងនៅតែបូកនេះដល់នេះដូកដូកម្ដងកន្លែងនេះ โอเคត្រឹមត្រូវហើយពីយើងពិនិត្យរួចទៅអញ្ចឹងយើងវិចារតែមួយលើ4ជាលេខវិជាមែនអញ្ចឹងយើងជួយវិចារតែយើងឲ្យវាស្មើ0នោះបើអៃព្រមនៃ x ស្មើ0នោះនេះអាមួយលើ4ជាលេខវិជាមែនអញ្ចឹងក៏សោមអៃព្រមវាវាយកសញ្ញាតាមកត្តាទី2អញ្ចឹងនោះ2អី2 π² ប+ 4π x - πl = 0អូខេអញ្ចឹងបើ i'n x = 0នេះអាកត្តា1លឺ4នេះវាវិជាមេនស្រាប់ហើយអញ្ចឹងបាត់ខ្ញុំយកវាយកវាស្មើ0តើរួចទេអញ្ចឹងយើងយកកត្តាទី2ឲ្យវាស្មើ0តែម្ដងទៅគឺ2កត្តា π² + 4π x - πl = 0រួចហើយយើងទាញរកដំឡែក x អក okay. ្សរនេះលេខ l πl ដល់ពេលយើងទាញ π ចេញសតើ l ទៅមានសតើ4ពីណាមកទៀតអញ្ចឹងខុសលេខ4មួយទៀតសម្បោខុសហ្នឹងតែស្អាវាដាច់គ្នាអញ្ចឹងយើងបំណិតទៅឃើញចេះវិញណាពេលយើងទាញ π ដងស្រាប់វាវា π² + 4π ដល់ពេលយើងទាញ π ចេញទៅវាទៅជា 2π + l របុក ប e okay. so right + 4ហ្នឹងបើ4 π ទាញ π ចេញមក4ណាអូខេសរ π + 4មិនបូក l ទេរបស់យើងពីលើមកវាទៅ2 2កត្តា π² + 4 π កត្តា x + πl = 0ដល់ពេលយើងឆ្លៀបទាញ π ចេញមកទៅជា2 π កត្តា π + 4 * x = πl ណាហើយទាញឲ្យ x មក withaki 8ស្មើ πl ចែកនឹង2 π កត្តា π បូក4នេះបូក4នេះអូខេសំរួល π ទៅវានៅសអ l លើ2កត្តា π បូកបូក4នេះអូខេអញ្ចឹងអានឹង x បន្ទាប់ទៅយើងធ្វើតារាងអធិរភិបដើម្បីផ្ទឹមផ្ដាត់លក្ខណ្ឌបរិមារបស់វាគេចង់បានអីពីលើមកគេចង់បានផលបូកក្រឡាប់នៃសរុប តោតបំផត់អញ្ចឹងយើងត្រូវផ្ទឹមផ្ដោតតោតបំផត់ឲ្យគេអូខេអញ្ចឹងយើងធ្វើអញ្ចឹងទៅនេះតារាថេរភាពនៃ ISX យើងមើលតារាថេរភាពអឺគ្រូឡੌនដេកទី2ឬក៏គ្រូឡੌនដេកកណ្ដាលគេនឹងដាក់តួជាដេរវេអញ្ចឹង IS prime នៃ X I prime នៃ X នឹងវាមានរឹស X ស្មើនឹង L លើ2កតាផៃបូក4ណាអូខេវាស្មើ L លើ2 កតា파이បូក4អញ្ចឹងបើសិនជា x ស្មើ l ឬ2កតា파이បូក4 i' x ស្មើ0ធំជាងរឹសសញ្ញាដោយ a នេះ a វានេះ a វាសញ្ញាបូកអញ្ចឹងធំជាងរឹសសញ្ញាបូកតូចជាងរឹសសញ្ញាដកអញ្ចឹងមានន័យថាបើដកបើដេរីវេទី1ដកអតិរុពភាពវាចុះក្រោមបើសិនជា ដែលរវើទី1វាបោកអធិរភិវវាយ៉ាងម៉េចកើឡើងអញ្ចឹងទីទៀបគេហៅថាអបបបរមានេះអបបបរមានេះអញ្ចឹងវាបកើតបានទីទីអបបបរមាមានន័យថាទីទៀបទីទៀបគឺអបបបរមាអូខេ តាមតារាងបញ្ជាក់ថាកុលាបតីកុលាបតី SX មានលំដាយមានលំដាយគេមានលំដាយអបៈបរមាររហូតបំផុតយ៉ាងម៉េចមានលំដាយអបៈបរមាកាលណាកាលណាក៏បានត្រង់ក៏បានដែរ X ស្មើនឹង L លើ 2កតា π ++ 4អូខេត្រូវនឹង y =ត្រូវនឹង y ស្មើនឹងអូខេត្រូវនឹង y ស្មើ1 / 4 l នេះ l - 2 π x - 2 π x x យើងហៅឃើញមិននោះ x លើនឹង ហេតុប៉ាត់ពីលើមកយើងដឹងថា i ក្រិចស្មើ1ភា4កត្តា l អឺដូ2 π x x យើងរកឃើញ l 2 π + 4ណាអូខេអញ្ចឹងយើងសរុបលេខឲ្យស្អាតតិចទៅទៅជា x ស្មើបានអានេះ1លើ4នេះຕົកដូដែរទៅនេះ l នេះຕົកអា2នេះសម្រួលគ្នាមក អឺទៅជា πl បូកឲ្យ πl ហើយយើងតម្រូវភីបាយមកទៅជាមួយលើ4កត្តានេះគុណ l ចូលបាន πl πl បូក 4l ដក πl tang oh nung lœ pi + 4 ha yeung bong ruom tiet a ni ve samrua khnei oh chang ve tae che 4 l lœ 4 kata pi + 4 ni na 4 kata pi + 4 4 samrua chao x ស្មើនឹង l lœ π/4 ន uh, េ y, ះតម្លៃក раді គឺបែបហ្នឹងតែគេចង់បានអ្វីគេចង់បានផលធៀបជ្រុងអរង្វាស់កម្មរង្វង់ x លើជ្រុងក раді អញ្ចឹងយើងដាក់មកនាមឲ្យ x លើ y ស្មើនឹងស្មើស្មើមាអូខេរបាពភិធមតម្លៃ x គឺ l លើ លឺ2កតាផៃ <बोग> <बोग> + 4រីអាយតម្លៃក្រេតវិញគឺ l ផៃ+ 4 trong វាស្មើនឹងប្រភេតិទី1គឺ l 2កតាផៃ+ 4គុណចម្រាស់គឺផៃ+ 4លឺអីលឺ l វិញ ចឹង π ^ 4 * π ^ 4បាន1 l ^ l បាន1 * 1 * 1បាន1ចឹងសរុបជាបែង2ចឹងសរុបលទ្ធផលសរុបលទ្ធផលមកបាន1ឬ2អូខេផលធៀបលើនេះផលធៀបរវាងកម្មរង្វង់និងជ្រុងការ៉េគឺកម្មរង្វង់គឺ x ជ្រុងការ៉េគឺ y ហើយផលធៀបនឹងហៅទៅឃើញមក1ឬ2អានឹងចម្លើយ អូខេយើងមើលទី3រកពីចំនួនវិជ្ជមានដោយដឹងថាផលបូកនៃពីរចំនួននោះស្មើនឹង110និងផលគុណរបស់វាអតិបរមានេះចម្លើយໄຂមានណាចម្លើយចុងក្រោយគឺ x = 55និង y = 55មានណាចំនួនទាំងពីរនោះជាចំនួនស្មើគ្នាអូខេពីរចំនួននោះ អឺគឺជាចំនួនស្ទួនគ្នាខ្ញុំឡាយវាណាឥឡូវយើងហៅមើលអឺលំហាត់ហ្នឹងអត់មានគូរូបទេយើងតាងញើតែម្ដងនេះគេសួរយើងពីរចំនួនអញ្ចឹងយើងតាង x ជាចំនួនទី1តាង y ចំបាច់គូរូបគេអឺតាងគេសួរអីតាំងនោះតាង x ជាចំនួនទី1និង y ជា ចំនួនទី2អូខេហើយអឺហើយដូចយើងអញ្ចឹងថាក្បួនវិធីសាស្ត្រយើងយ៉ាងគេសួរអីតាំងនោះអញ្ចឹងគេតាំង x ជាចំនួនទី1 y ជាចំនួនទី2ហើយយើងបំរាបយើងគេប្រាប់ថាម៉េចគេប្រាប់ថាផលបូកឯមិញហ៎ផលបូកនេះគេប្រាប់ថាផលបូកពីរចំនួននោះស្មើ110នេះ ហើយយើងតាងយើងដាក់លេខខណ្ឌទៅនេះ x ជាចំនួនធំជា0យើងមានថា0តូចជាង x xk y នឹងអាចស្មើគ្នាបានមិនទេអឺ x x តូច0តូចជាង x យើងដាក់លេខខណ្ឌដាច់គ្នាតែម្ដងទៅឬក៏យើងថា0នឹងតូចជាង y យ៉ាងក៏បានដែរ សូនតោចਿੰង x សូនតោចਿੰង y ឬក៏យើងស្អិតថា x ធំជាងសូនឬក៏ y ធំជាងសូនក៏បានដែរហើយគេយើងមើលយើងយើងមើលពាក្យដើម៣ឲ្យនេះដើម៣ឲ្យផលគុណវាមានលំអាយអតពរមាអញ្ចឹងយើងទៅសរសេររូបមន្តផលគុណអានេះយើងវិភាកយើងយើងវិភាកដាក់ថាព្រៀងយេផលបូកខ្ញុំមិនហីចាផលបូកនេះផលបូកស្មើ110ហើយផលគុណ ផលគុណវាអីផលគុណវាអតីនេះអតីហើយគេសូររងវានឹងគេសូររង x y នឹងមានថាផលបូករវាង x y ស្មើ110ផលគុណរវាង x y អតីបរមារហើយគេសូររងនេះអញ្ចឹងយើងទៅសេអនុគមណានេះយើងមើលណាណាដាក់៣ឲ្យនេះកន្លែងនេះមានដាក់៣ឲ្យដាក់៣ឲ្យផលគុណវាអតីនេះ ផលបូកឲ្យបាន110ហើយគេសួររក xy ដើម3ឲ្យផលគុណဝိអតិអញ្ចឹងដើម3ឲ្យផលគុណអតិអញ្ចឹងយើងទៅសិស្អនុគមផលគុណនេះគំភ្លេចកន្លែងហ្នឹងណាគុណលឹះគឺនៅត្រង់ហ្នឹងនេះយើងទៅសិដើម3ឲ្យអីដើម3ឲ្យបរមត្តសិរូបមົນបរមត្តដើម3ឲ្យផ្ទៃសិរូបមົນផ្ទៃដើម3ឲ្យផលគុណទៅសិរូបមົນផលគុណអញ្ចឹងយើងទៅសិរូបមົນផលគុណមកផលគុណ ផកុនបេយើងដាក់បេមកបេស្មើនឹងអចំនួនទី1គុណនឹងចំនួនទីទី2អនេះវាជាប់អត្ថ័យអីវាជាប់អត្ថ័យ x phong y phong អញ្ចឹងយើងប្រាប់គេមកដោយអីដោយអញ្ចឹងគេគីមើលអញ្ចឹងគេមើលកន្លែងណាមួយឲ្យណាមួយឲ្យផកុនសរសេររូបមន្តផកុនឲ្យរួចទៅពេលយើងសរសេររួចទៅ សុរវិទត្រូវ d តែម្ដងឬក៏ទៅឆ្នៃតោទៀតពេលនេះអត់ d តែម្ដងទេគឺឆ្នៃតោទៀតដោយសារអត្ថវិធ2អញ្ចឹងឆ្នៃតោទៀតឆ្នៃរូបអីនេះយើងឆ្នៃរូប y នេះឆ្នៃរូបអសយក្រិចហ្នឹងអញ្ចឹងឆ្នៃតាមណាឆ្នៃតាមបរាបទី1បរាបទី1មិនមែនលេខាននៃបរាបទី1គឺផលបូកនេះអឺសម្រាប់ទី1គឺថា x + y ស្មើប៉ុន្មាន នីយផលបោកវា110គឺ100ដកអញ្ចឹងយើងទាញហើយក្រាច់មកយើងដាក់ថារូប y y ស្មើ100 100 110ដកអីដក x អញ្ចឹងយើងបាននៅយើងបាន p របស់យើងវានៅសក់អត្ថ័យទៅមួយគឺយើងបដូរក្រាច់បាត់ហើយអញ្ចឹងយើងអាចសរសេរថា p នៅ x ស្មើនឹង x នេះ p នៅ x ស្មើ x * y ដែលស ਾਇ ក្រាច់យើងរកឃើញហើយគឺបាននោះ គឺ110ដកអីដក x យើងពលាតទៅប៉ៃ x យើងស្មើប៉ុណ្ណាទៅស្មើដក x បូកឲ្យ100ដក x អាហ្នឹងប៉ៃ x ណាដល់ពេលប៉ៃ x របស់យើងឃើញវាស្អាតហើយយើងដេរីវេវាទៅយើងដេរីវេប៉ៃ x ទៅចឹងដេរីវេចាប់ប diagram ទៅដាក់ថាប៉ៃព្រីមនៃ x ស្មើនឹង លោក x ^អឺបូកនឹង 110x នេះព្រីមយើងដឹងថាព្រីមលើ x បានបានព្រីមលើ x បាន 2x អញ្ចឹងគុណដកចោលទៅបានដក 2x ព្រីម ka x ចេញអីព្រីម ka x វាចេញ ka អញ្ចឹងព្រីមមក 110x ចេញ110 110អញ្ចឹងណាអូខេ យ <laughs> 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 <cười 000> ើងប៉េព្រីមនៃ x របស់យើងស្មើប៉ុណ្ណឹងអញ្ចឹងយើងដាក់មកយើងឲ្យប៉េព្រីម x ស្មើ0ប៉េព្រីមមានតែពីរតួនឹងទេវាជាទ្វេធាអញ្ចឹងបើប៉េព្រីមនៃ x អឺស្មើ0នោះទ្វេធាតម្លៃខាងឆ្វេងរបស់ប៉េព្រីមគឺ -2x + 110ស្មើមិនដែរស្មើ0ដែរអញ្ចឹងវាទៅជា 2x ស្មើនឹង លោលោ 2x ស្មើនឹង -100 110យើងទាញរក x ទៅនេះ -2x ស្មើនឹង -110 ទាញរក x ទៅជាងយើងទាញរក x មកនាំឲ្យ x ស្មើនឹង -110 ចែកនឹង -2 ដកចែកដកបានបូក110ចែកគ្នា2អ្នកបាន55អូខេមកទៀតយើងដាក់តារាងអថេរភាពអថេរ Yep តរាថេររភិបនៃអនុគមអីអនុគមផលគុណគឺនៃអធិរភិបនៃពួកយើងពួកយើងចောင်းបានអផលគុណរបស់វាអតពរមាអញ្ចឹងយើងធ្វើតរាថេររភិបនៃផលគុណនឹងនៃផលគុណប៉េផលគុណយើងដាក់ឈ្មោះថាប៉េនៃ x ចឹងតារាថេរភាពនៃផខុន p(x) ចឹងយើងដាក់លើមក x ពី0ទៅដល់ប៉ុន្មានទៅអត់ដឹងមិនបាច់ចាំដាក់អីទេនេះមិនបាច់ចាំដាក់អីទេហ៎ខាងក្រោមនេះកន្លោនទី2ដាក់ p' នៃ x កន្លោនខាងក្រោមយើងដាក់ថា p នៃ x តម្លាយវាម៉ាន x ដករកឃើញមិញគឺ55យេះណាអឺមានន័យថាបើសិនជា x 55 p' នៃ x ស្មើ0ធំជាងដូច យើងដឹងថាប្រីមរបស់យើងមានទំលៃខ្លួនវាស្មើនឹងដូ 2x + 100 + 110អញ្ចឹងមានន័យថាធំជិរិសញ្ញាដូច a a a មេគុណរបស់ y មេគុណរបស់ x អញ្ចឹងគឺដូហ្នឹងមេគុណ a គឺដូ1អញ្ចឹងសញ្ញាដូច a គឺសញ្ញាដូហើយអានេះសញ្ញាអីបូកអញ្ចឹងបើបូកយើងដាក់ព្រួយកើនបើដូយើងដាក់ព្រួយចុះក្រោម អីអត់មានបัญជោលីមីតអីដោយតារាងអធិរធៀបសម្រាប់សងខ្សែកောင်းឯងតារាធិរធៀបនេះគេធ្វើសម្រាប់មើលតម្លាយអតិបរមាតែប៉ុណ្ណោះអញ្ចឹងបើវាទីខ្ពស់បំផុតអញ្ចឹងគេដាក់អតិបរមាអតិបរមាអញ្ចឹងអីអតិគឺផលគុណតិអញ្ចឹងយើងសອນឋានឲ្យគេមកតាមតារាងបัญជៈថ្មៃបัญជៈថានេះផលគុណឯង អកគុណបៃនេះ x នេះវាមានអីកឡោនផលគុណនឹងមានទំលៃនេះបៃ x បៃ x កឡោនហ្នឹងបជានេះនេះនេះថាអតិបរមាចឹងយើងដាក់មកមានទំលៃអតិបរមាត្រង់ x ស្មើបានត្រង់ក៏បានកាណាក៏បាននេះត្រង់ x ស្មើ55 ឬ <inaudible> សួររកចំនួនទី2មានន័យថាត្រូវនឹងអីត្រូវនឹង y ស្មើនឹង y ស្មើនឹង110ដក x ដក x គឺ -55 110 -55 ស្មើនឹង55អូខេដូច្នេះចំនួនទាំងពីរនោះគឺចំនួនទី1តាមដោយ x ស្មើ55ហើយចំនួនទី2គឺ y ក៏ស្មើនឹង55ដែរ អ okay, okay. okay, okay. so ូខេពិនិត្យមើលអូខេយើងមើលលំទី4លំហាត់ទី4កំណត់បរមាណផ្ទៃបំផុតនៃចតុកោណកែងមួយដោយដូចថាផ្ទៃគូឡារបស់វាស្មើ16ម៉ែត្រការ៉េចម្លើយនេះគឺប៉ះមក16ម៉ែត្រនេះចម្លើយចុងក្រោយវាយើងធ្វើលូក solution ដំណោះស្រាយវិញទៅធម្មតាទៅយើងពិចារណាលំហាត់បន្តគ្នាកំណត់បរមាណផ្ទៃបំផុតនៃចតុកោណកែងមួយ ដោយដឹងថាផ្ទៃកន្លែងស្មើ16ម៉ែត្រការ៉េអញ្ចឹងយើងមើលចំឡាយទៅអឺកំណត់បរិមាត្រ clay បំផុតនៃចតកោនកែងហើយអញ្ចឹងចតកោនកែងបើចង់រកបរិមាត្រ clay បំផុតរបស់វាដោយសារបរិមាត្រវាស្មើនឹងបណ្ដោយបុកឧតឹងគុណនឹង2អញ្ចឹងវាយើងត្រូវអឺតាមតន្ទឹងតាមបណ្ដោយហើយ ឲ្យបានរូបប៉ារមាតាមក្រោយມັນអាចຕ່າງប៉ារមាດឲ្យរោគតែម្ដងឯងមានន័យថាប៉ារមាດវាតកតងជាមួយទទឹងនិងបណ្ដោយចឹងបើទទឹង x បណ្ដោយ y យើងដឹងថា S វាមកនេះគេឲ្យមក16ម៉ែត្រការ៉េចឹងណាអឺ16ម៉ែត្រការ៉េ S វាគេឲ្យមក16ម៉ែត្រការ៉េហើយគេចង់បានអីគេចង់បានប៉ារិមាត្រអីគេនេះគេចង់បានប៉ារិមាត្រ P ហ្នឹងយ៉ាងម៉េច អឺថ្មបំផត់ថ្មបំផត់អានឹងឧទាហរណ៍ដូចជាអីយើងចង់យើងចង់ធ្វើស្រះមួយឲ្យមានផ្ទៃដល់6ម៉ែត្រការ៉េហើយយើងចង់ធូររបងឲ្យអស់តាច់បំផត់ប្រហែលព្រោះអបរមាតមានន័យថាប្រវ៉ៃជំន ুই ងមានន័យថាយើងចង់ពត់លួសជំន ুই ងនឹង ប្រមាណម៉ែចឹងដែរប្រមាណម៉ែដើម្បីឲ្យផ្ទៃនឹងបាន16ម៉ែក ሬ ហើយប៉ារមានឹងជាប៉ារមាក្រឡីបំផុតទៀតអូខេគេសួរយើងឲ្យគ្នីបែបហ្នឹងយើងហៅឲ្យគេតាមវិធីនឹងដោះស្រាយចំណោទអឺប៉ារមានឹងអញ្ចឹងយើងប៉ៃយើងអត់ចាំបាច់តាំងទេយើងថាយកតែម្ដងឲ្យវិញតែយើងតាំងគឺ x ដូចគ្រូបច្ចៈប្រាប់ខាងលើថាដើម្បីដោះស្រាយចំណោទសមីការគេ tang athay ចំពោះឲ្យដែរគេសួររកឬឲ្យដែរតាក់តងនឹងគេសួរអញ្ចឹងអាគេសួររកបរមាតប៉ៃទេតែគ្រូអត់តាំងប៉ៃគ្រូតាំងឲ្យដែរតាក់តងប៉ៃគឺជ្រុងរបស់ជ្រុងរង្វាស់ជ្រុងចារកោកែងអញ្ចឹងគ្រូតាំងមកតាំងឲ្យយើងៀបវបទៅសេឡាញនេះក៏បានកំហុំនេះក៏បានដែរអញ្ចឹងតាំងអូខេតាំង x និង y ជាវិមិត្តអញ្ចឹងមកណា វាមានចតុកោណកែងចតុកោណកែងអញ្ចឹងលក្ខណ្ឌ0តូចជាង x x អាចស្មើនឹង y បានអូខេអញ្ចឹង ਕੀ អីគេចង់បានអីគ្លៃបំផុតនេះគេថាដើម3ឲ្យបរមាណ P គ្លៃបំផុតនេះ នេះៗកំណត់បរិមាតគ្លៃបំផុតនៃបៃមានន័យថាគេចောင်းបានបរិមាតបៃនឹងគ្លៃបំផុតអញ្ចឹងទស័យរូបម ուն បរិមាតមកតាមរូបម ուն បរិមាតឯងបរិមាតបៃស្មើនឹងអឺជ្រុងជាប់ទី1មានន័យថាបនដោយបូកនឹងតតឹង ไอ้เดดដល់គុណនឹង2អានឹងថ្នាក់និយាយច indah ដាក់តូចមកអញ្ចឹងយើងសរសេរវាជាប់តកតង x មកយើងឧបមាថា y ជាបណ្ដោះច y x ជាតឹងទៅបូកនឹង x ហើយគុណនឹង2គូលើកមកដាក់ខាងមុខវិញណាបានណែបានអូខេអញ្ចឹងអត្ថយើងជាប់តជាប់ជាប់ដល់ទី2ជាប់ x ផងជាប់ y ផងអញ្ចឹងដើម្បីឲ្យអនុគមសអត្ថទាំងមួយតោះយើងរកអីគេ រោគ y សួរ y រោគតាមណានេះតាមរូបមុនក្លាបតីនេះដល់ i small នឹងមើលនោះនេះ x * y មិនប៉ាន់យើងថាអញ្ចឹងអឺរូបមុនក្លាបតីរូបរូបមុនក្រឡាបតីណាក្លាបតីចតុកោណកែងអូខេអញ្ចឹងនាំឲ្យ ឯងគុណនឹង y នេះ is is តាមរូបមន្ត x គុណ y គេឲ្យ16ម៉ែត្រការ៉េអញ្ចឹងវាស្មើ16យើងចង់បាន y គឺ y ស្មើនឹងបានអញ្ចឹងស្មើ16ចែកនឹងចែកនឹង x យើងទាញរក y បានហើយយើងជួសទៅក្នុងប៉ែទៅយើងដាក់ទិញយើងបានមកយើងបាន ប prayer ៉ាម kind of <todic> <labels> ៉ាត់ p នេះប៉ាម៉ាត់ p ស្មើ2កត្តា16ចៃ x + n x អូខេយើងនំរើពីបាយតិចតើបាន2កត្តាអីកត្តា x បូកហើយ16លើ x នេះដោយសារគេតំរើពីបាយនេះ ចឹងគេអាចសរសេរថាម៉េចបានគេអាចសរសេរថា p ជាអនុគមន៍នៃ x មកពីព្រោះវាអស់ y ហើយវាជាប់ទៅ x ទេអញ្ចឹង p របស់យើងអាចសរសេរថាស្មើ2លើ x កាត់តា y អូខេ you are say ថា px ស្មើនឹង2លឺ x កតា y + 16ដូចគ្នាអញ្ចឹងយើងយកអានេះទៅ d ក៏បានយកអានេះទៅ d ក៏បាននេះអញ្ចឹង p យើងស្អាតហើយវារួមហើយយើងយកយកអានេះទៅ d រវៃក៏បានយកខាងនេះទៅ d ក៏បានអញ្ចឹងគ្រូសម្រាប់យកខាងនេះមក d យកនេះមក d យកខាងនេះទៅធ្វើ d រវៃព្រោះវាងាយណាអានេះវាមិនមិនប្របាក់ទេដូចតែគ្នាទេ ញ្ញយើងធ្វើដេរីវេមេគុណ2យើងអត់ដេទេយើងដេតើអីទៅយើងដេតើ x ^អឺធម្មតា x ^បូក16ឬ x មេគុណ2នេះយើងអត់ដេទេអញ្ចឹងវាចូលពហុភាពព្រីមរៀងពហុភាពព្រីមវាចាត់ទុកថារៀង u លើ v ព្រីមវាស្មើនឹង u ព្រីម v ដក v ព្រីម u ឬ y' ចាំបងយើងពេលយើងដេទៅមេគុណ2ទុកដដែល u8 គឺយើងយើងមើលថាទៅជា x +ឲ្យ 16' ដូអីដូ x' អឺ sorry អូខេភាកយក prime គឺ y + 16' គុណភាកបိုင်း x ដូភាកបိုင်း prime គឺប្រហែលទេ គឺ x prime ហ្នឹងហើយ x prime កត្តា y + 16ញ៉េះមានន័យថាភិយោ prime គុណភិបាយដកភិបាយ prime គុណភិយោលឺភិបាយក៉ារ៉េមានន័យថាលឺ x ក៉ារ៉េហ៎មនេះ y អាចយកមកដាក់1 2បានតែជា2លឺ x ក៉ារ៉េអឺកត្តាមកនេះយកទៅ prime លឺ x បាន 2x អញ្ចឹងបាន 2x គុណនឹង x ដូតិចព្រីមបាន1ចឹង1គុណ y នេះធៀបពិតគឺចេះដូ1កតា y + 16គ្រូអត់កាត់នេះខ្លះយើងអត់យល់មកថាអឺគ្រូកាត់អត់យល់ដោយសារគ្រូកាត់បើអត់យល់ដោយសារបាតុភូតយើងចេះតែមើលទៅដោយសារយើងវិភីអត់អត់អត់ដលអីអានឹងយើងគិតតាមនោះទៀតតែបើយល់ បាទអត់យល់ដោយសារការគណនាលេខអីយើងកាត់បធុយទៅអានោះល្មមចាស់ហើយអូខេយើងອາសាមើលອາសាធ្វើទៅអាការគណនាតាមអឺប្រហែលវិធីហ្នឹងវាអត់នេះទេវាដូចៗតែគ្នាយូយូទៅដូរដែរដូរដែរទេហើយសោះភាគច្រើនមួយចំនួនធំគឺវាយល់ពីកលឹះលុំហាត់ តែមកខុសខុសនឹងអាប្រមាណវិធីនឹងអញ្ចឹងអានឹងគេចាត់ទុកថាវាស្រួលទេតែយើងបបាក់វិញដោយសារអីដោយសារយើងធ្វើលំហាត់តិចអូខេអញ្ចឹងយើងអាសាធ្វើតើអាវិធីកញ្ញានឹងដោដារដេបោកដោគុនចៃនឹងដល់បណ្ណដេរវៃបកស្រួលលេខស្រួលអីហៀងដោយតែយើងធ្លាប់ជួបញឹកញយឃើញអីក៏ជួបវាដែរអូខេអញ្ចឹងពីរលឺ x នេះទុកវាហើយ ອັນນີ້ກຸນຈົ່ວນະ 2x * x = 2xy - y - 16ຈັ່ງໃດໂອເຄບາດນັ້ນເບິ່ງໂຕຕິດເຈียงອາດສໃສໂຕເທືອບາດ2ຫຼື xy ອັນນີ້2 - 1ນະສອມ1 xy ຈະຕົກ1 xy -ມານີ້- 16 ហើយយើងមើល p'n x របស់យើងវាមានពីរកត្តាកត្តាទីលើ x និងកត្តាអឺ1 x ^ 16អញ្ចឹងយើងប្រាប់គេថាម៉េចដោយអីគេ2លើ x ជាចំនួនធំជាសូន្យអញ្ចឹងបើគេបើ p' របស់យើងដាក់ឲ្យ p'n x យើង set ឲ្យ p'n ស្មើ0 នោះនេះកត្តា 2x នេះវាវិជ្ជមានអញ្ចឹងយើងកុំឲ្យវាស្មើ0ធ្វើអីយើងយកកត្តាទី2ឲ្យស្មើ0មុនតើឧទាហរណ៍ថា2021គុណនឹង x ស្មើ0គេចាំបាច់កឹតលេខ2021នេះទេគេកឹត x ស្មើ0តែម្ដងហើយពីពួកអី2021វាធំជាង0ហើយអញ្ចឹងគេយក x ស្មើ0តែម្ដងអូខេដូចគ្នាដែរអានេះវាវិជ្ជមានហើយ អញ្ចឹងកន្សោមតាំងពីនឹងស្មើ0តອດតែកត្តាទី2ស្មើ0អញ្ចឹងនាំឲ្យ x² + 16នឹងស្មើ0យើងទាញហៅ x មកមុននឹងហៅ x ចាញ់ x² សិន x² នេះយើងបោះនេះមែនណា x² ស្មើ -16 x តាមលក្ខណៈឬយើងកាត់មកស្មើបូកដកឬ16បូកដកឬ16បានបូកដក4នេះ ចឹងបាត់ x² ស្មើ x ស្មើបូកដក4បន្ទាប់ទៀតទៅយើងធ្វើតារាងអថេរភីនៃផលនៃបរមាណបេអូខេឥឡូវរបស់យើងប៉ៃនៃ x ចឹងខាងលើយើងដាក់ x មកហើយរបស់របស់យើងវាមានដក4ហើយ4នេះចឹងដាក់ដក4ហើយនឹង4ហើយក៏ត្រូវដាក់អីគេដែរ0ផងដែរ ឬអី x របស់យើងធំជាង0អញ្ចឹងគេដាក់0ឡើយនេះមកអញ្ចឹងទោះទោះបីជារកទៅឃើញខាងឆ្វេងក៏យើងអត់យកដែរពីព្រោះតម្លៃ x របស់យើងយើងយកតែខណាខាងស្ដាំ0នេះអញ្ចឹងទោះបីហៅឃើញដក4ក៏យើងអត់យកដែរតែយើងដាក់វាក្នុងតារាងដើម្បីមើលសញ្ញាអូខេអញ្ចឹងកន្លែងនេះគឺអី p' នៃ x អានេះ p នៃ x យេណាអូខេ ហើយដោយសារដូ4ជ ER> ារ <sharp ឹសរបស់ដេរីវេក្រោមដូ4 p' ដាក់0ក្រោម x ស្មើ4 p' ដាក់0ដែរចន្លោះរឹសសញ្ញ <sharp <|as|> ាផ្ទុយវាអណាអអាយើងគឺនេះនេះបូកអញ្ចឹងផ្ទុយវាបូកគឺដូដូដូ1បូកណាអូខេយើងនិយាយតែដំបានខាងស្ដាំសោវិញអញ្ចឹងបើឃើញដូដេរីវេទី1ដូអតិរភេវិចចុះបើឃើញបូក អថេរភេវកើនអញ្ចឹងកាលនេះបកកើតបានទីអបបរមាអបបរមាអីអបបរមានឹងគឺបរមាតបេអូខេអញ្ចឹងបបតាមតារាងបញ្ជាក់ថាបរមាតបេមានលំដាយអបបរមាត្រង់ x ស្មើ4អញ្ចឹងណាតាមតារាងបញ្ជាក់ថាម៉េច បញ្ជាក់ថាបរិមាតបៃអបៈប៉រមៈអបៈប៉រមៈត្រង់ណាត្រង់ x ស្មាល4 x ហ្នឹងគឺអីគឺជ្រុងតន្ទឹងត្រូវនឹងអីត្រូវនឹង y y ស្មាល16លើបាន 6លើ x អញ្ចឹង16លើ4 16លើ4ស្មើបានស្មើ4ដែរអូខេអញ្ចឹងនាំឲ្យ p ធម្មតា p វាស្មើអីស្មើនឹង2កត្តា x + y នេះវាស្មើ2កត្តា4 + 4 4 + 4វា8 8ពីរដង10 16 អូខេអញ្ចឹងដូចនេះបរិមាណណាបរិមាណតូចបំផុតនៃច្រកកោកែងគឺ p ស្មើ16មែត្រអូខេយើងរៀនមើលលំហាត់ទី5នេះគេសង់ត្រីកោណកែងមួយដោយអឲ្យ ax និង oy ក្រិចនិងមកតាត់មួយកាត់តាមចំណុច a 2 3នៅក្នុងកត្រងទី1 រោកោណេនៃកម្ពុត្រីកោននេះដើម្បីឲ្យកលាបតីរបស់ត្រីកោនមានទម្លាយអបៈបរមាចំឡាយរបស់វាគឺ0040និង06ក ਿਸ ងត្រីកោនកែងមួយដោយឲ្យដោយគុំវាដោយ aox និង aoxric និងបន្ទាត់មួយដែលកាត់តាមចំណុច a23 នៅក្នុងកត្រងទី1 ហើយគឺយើងរកកូដនេនៅកម្ពុត្រីកោនេះដើម្បីឲ្យក្រឡាបតីរបស់ត្រីកោនឹងវាមានលំអាយអបបរមានេះយើងមើលរូបនេះតើក្រឡាត្រីកោនឹងគុំដោយ aox ហើយនឹង aoy ហើយនឹងត្រីកោត្រីកោកែងទៀតនេះគឺកែងកែងធំហ្នឹងអញ្ចឹងកពូទី1បាច់ចាំរឹកខ្វាយខ្វល់ច្រើនហ្នឹងគឺ o ហ្មងគឺកពូ o00 តែម្ដង ហើយជ្រុងអានឹងជ្រុងទី1ជ្រុងទី1គឺអាអអជ្រុងទី2អាអអក្រាច់ជ្រុងទី3គឺជាបន្ទាត់មួយដែលកាត់តាមចំណុចដែលមានកោណេ2 2ហើយនឹងអអកោណេអាប់ស៊ីស2អូដូណេ3 1 2 3នេះ2 3នោះនេះកន្លែងនេះគឺ2 3អូខេចឹងវាអាចកាត់អញ្ចឹងកាត់2 3ហ្មង ចឹងយើងតាំងកន្លែងនេះដល់សូអាមកអាទេចឹងយើងគូបែបហ្នឹងហើយចាំតិចគេយើងមិនដល់ដើម្បីឲ្យអីនេះដើម្បីឲ្យគេចង់បានអីគេកុលាបតីអេសនេះមានន័យថាអេសមានលំลายអបៈបរមៈអបៈប៉ារមៈ นี่គេចောင်းដឹងគេចောင်းគេគេអញ្ចឹងយើងទៅស្រើសូសេអនុគមក្រឡាប់តៃពីព្រោះគេគេគេចောင်းឲ្យក្រឡាប់តៃអៃអបបរមាអញ្ចឹងដើម្បីឲ្យអៃអបបរមាអញ្ចឹងសំខាន់ផុតពាក្យនឹងអូខេដើម្បីឲ្យអៃអបបរមាគេសួរកំព у ទាំង3មានកំព у អូយើងឆ្លោយប្រាប់គេបានតែកំព у អានេះយើងអត់ដឹងឯង យើងដឹងថាវាមានអាប់ស៊ីស x រ1យើងដាក់ត x តេទៅ a នឹងមានអាប់ស៊ីស x ហើយនឹងអូដូណេ0ពីព្រោះអីវាកាត់តាម a x ចំណុចដែលកាត់ a x គឺអូដអូដូណេក្រាច់វា0អានេះយើងដាក់ b មានកូអរដីណេ y 0 0ដោយសារ b នេះវានៅលើអូដូណេអញ្ចឹងអាប់ស៊ីសវា0អូដូណេវាគូសម្គាល់ដោយ aso y 1អូខេ អញ្ចឹងហើយរូបនឹងគឺបែបហ្នឹងអញ្ចឹងកលាបតីអៃគេចង់ឲ្យវាអបៈបរមារអញ្ចឹងយើងត្រូវតែសូសេអនុគមកលាបតីយើងហ្នឹងកលាបតីរូបមុនរបស់វាស្មើមាណគឺស្មើនឹងមួយភី2បាតគុនកពស់ចម្ពោះត្រីកោមកាយគេយកអីធ្វើបាតគេយកជ្រុងដេកអូអាអូអាជាបាតអូបេជាជាអីជា អូអូ3នឹងជាកម្ពស់អញ្ចឹង x របស់យើងសន្មត់ថាវិជ្ជមានដែរហើយ y យើងក៏ជាចំណុចវិជ្ជមានដែរពីព្រោះយើងវាស្ថិតនៅក្នុងកត្រងទី1ចឹងយើងតាង جاي មកតាងចំណុច a មានអាប់ស៊ីស x អីយ៉ា ជាតាងចំណុច A មានអាប់ស៊ីស x អូដូណេ0និង B មានអាប់ស៊ីស0អូដូណេ y វិញអញ្ចឹងលក្ខខណ្ឌវា AB អឺដោយសារបន្ទាត់របស់កាត់តាម AB ស្ថនៅក្នុងកត្រងទី1លក្ខខណ្ឌវា x ធំជាង0និង y ក៏ធំជាង0ដែរលក្ខខណ្ឌអូខេហើយក្រឡាប់តី S មកអីយ៉ាងដូច កឡាបទី S ធម្មតាកឡាបទីត្រីកោណមកអីគេក្រូឡាទីត្រីកោណ S ស្មើនឹង1ភាគ2បាទគុណនឹងកពស់បាទគុណនឹងកំកពស់អូខេអញ្ចឹង S របស់យើងស្មើនឹង1ភាគ2បាទគឺ OR ហើយ កំពស់គឺ O3 យើងអាចសរសេរថាស្មើ1ភី2 OA គឺវាស្មើតម្លៃខណៈ X ស្មើ X ហ្នឹងហើយ OB គឺ Y អញ្ចឹងវាស្មើ1ភី2 XY អញ្ចឹងក្រឡាតេអះយើងជាប់អថេរដល់ទៅ2គឺ X ភួយ Y ភូមធ្វើមិនរក Y បានយើងត្រឡប់ទៅមើលរូបយើងវិញមើលនេះយើងត្រឡប់មើលរូបយើងវិញនេះ យើមើលយើងគូញ៉េះទៅណាយើងដាក់អានេះអឺយើងមើលចេះអឺអានេះគ្រូដាក់ α មួយនេះ α ហើយអានេះគ្រូដាក់ mn អានេះកន្លែងកន្លែងនឹង m កន្លែងដាក់ n យើងមើល ត្រីក <sč dim word protections> ោណនេះត្រីកោណ MNR តង់2អាហ្វារបស់វាស្មើនឹង MN ស្មើតង់ស្មើជ្រុងឈមលើជ្រុងជាប់នេះអូខេអឺហើយតង់2អាហ្វារបស់ដដែលនឹងនេះក្នុងត្រីកោណធំគឺវាស្មើនឹង OB ចែកនឹងជ្រុងជាប់ OA អញ្ចឹងអាលេចគូគូឲ្យយើងពិនិត្យមើល lain នឹងមើតងនេះតងអាហ្វាក្នុងត្រីកោណតូចនិងតងអាហ្វាក្នុងត្រីកោណធំហើយវាមានទម្ល ਾਈ ប៉ុណ្ដូចគ្នាយើងផ្ទំវាទៅឃើញ xy ត égaux គ្នាហើយអញ្ចឹងយើងប្រាប់គេថាក្នុងត្រីកោណនេះមែនក្នុងត្រីកោណ OAB តងសងនៅមុំ A ណាមាន អានឹងត្រីកោណនឹងកែងត្រង់អូមានតង់សងនៃមុំមុំអាហ្វាតង់សងនៃមុំអាហ្វាគឺតង់សងនៃមុំអនឹងឯងវាស្មើនឹងអីវាស្មើនឹងអូបេស្មើជ្រុងឈោមអូបេអឺចែកនឹងជ្រុងជាប់អូអារអូបេប្រមាណទៅអូបេពីកុលអូដកបេវាមានប្រវែង y ឬ x អរគឺ x ហ្នឹងហើយហើយទៀតក្នុងត្រីកោណអីក្នុងត្រីកោណតូចគឺត្រីកោណអីក្នុងត្រីកោណកែង n a m មានអីគេតង់ α រដាយហ្នឹងគឺវាស្មើនឹងជ្រុងឆោមគឺ mn mn ឬឬ nr am um, an ស្មើប្រមាណស្មើ3លើ nr វាស្មើនឹង or do on ស្មើនឹង3លើ x on = on or គឺ x on 2 on គឺ2 x - 2 2ឯកតាវិ2 2 2 on មកចំណិត n 2ឯកតា អញ្ចឹងតង α ឬស្មើ x y តង α ក្រោមស្មើ3ឬ x - 2 y អញ្ចឹងនំឲ្យយើងទាញបានតង2យើងផ្ទឹមតង2 α ទៅអូខេយើងផ្ទឹមតង2 α នេះតង2 α ស្មើ x y តង2 α មួយទៀតស្មើ3ឬ x - 2អញ្ចឹងនំឲ្យម្ដងទៀតតង2 α ស្មើ y ឬ x ខុសធ្ងន់វិញ y ឬ x តង់2 α ឬ y ឬ x តង់2 α ក្រោម3ឬ x - 2យើងយកផ្ទឹមតង់2 α ទៅអសូតង់2 α គឺលែងសរសៃយកហាងឆេងវាចោលគឺ y ឬ x ស្មើមកនឹង3ឬ x - 2យើងចង់បានអីយើងចង់បាន y អញ្ចឹង y នេះយើងចង់បាន y នេះដើម្បីយកមកបញ្ចូលក្នុងអេសហែ យើងបាន x ស្មើនឹងនេះខ្វៃនេះទៅ3 * x បាន 3x ឬអីឬ x - 2អឺអូខេយើងទាញតាមសមัติនេះអឺអានេះវាទល់មុខបាទ y នេះវាទល់វាវាចាក់ច្រងជាមួយ x - 2ហើយ x នេះចាក់ច្រងជាមួយ3អញ្ចឹងយើង x * 13ចែកនឹងអានេះ វាវាចាក់ជ្រុងមួយណាចែកនឹងអានោះហើយអញ្ចឹង y ចាក់ជ្រុងជាមួយនឹង x - 2ចែកនឹង x - 2ហើយហើយនេះគុណនេះទៅយើងចောင်းបានវា y យើងចောင်းបានវាគឺចែកនឹងអាចាក់ជ្រុងវាចាក់ជ្រុងវាគឺ x - 2ហ្នឹងហើយអញ្ចឹងយើង x គុណ3ចែកនឹង x - 2ទៅអញ្ចឹង S របស់យើងស្មើមិនបន្ទាប់ពីយើងឃើញនំឡៃ y ហើយយើងអាចទីរក S បាន S ស្មើនឹងអីនេះ1ភាគ2អីគេ x កាត់តាមិន 3x លើ x - 2យើងទៅសែឲ្យស្អាតទៅយក3 * 1បាន3លើ2ហើយយើងយកអថេរដាក់លើគ្នា x * x បាន x លើ x - 2ចា៎អូខេបន្តមកទៀតបន្តមកទៀតយ៉ាងម៉េចទៅ អ uh, ឺយ to... so to... ah, so really really ើងឃើញដេរីវេស្អាតហើយឲ្យយើងឃើញក្រឡាប់តីនឹងស្អាតហើយក្រឡាប់តីនឹងយើងអាចបញ្ចូលអសូអិចទៅក្នុងនឹងបានយើងដាក់ថាអេសអិចទៅពីព្រោះអថេរវាសតតែមួយគឺអិចហ្នឹងហើយអញ្ចឹងយើងចាប់ដៅដេរីវេអេសព្រីមនៃអិចនេះមានគុណ3លឺ2នេះយើងអត់ព្រីមទេយើងព្រីមបានហ្នឹងអិចការ៉េ លឺ x - 2 prime អញ្ចឹងរៀងវាប្រភាក prime ប្រភាក prime វាគឺអញ្ចេះគឺបែបនេះគឺរៀង u លើ v prime វាស្មើនឹងអី u prime v - v prime u ឬ v កដែរអញ្ចឹង f prime នៃ x របស់យើងគឺវាស្មើនឹងប្រហែលដូច 3លើ2យកទុកវាអានេះយើងអាចទៅសិយជាគៀបជ្រួងចេះបានតែភីយកព្រមមានថា x' គុណភីបိုင်းគឺ x - 2ដកនឹងភីបိုင်းព្រមគឺ x - 2ព្រមអឺលើកតាភីយកភីយកគឺ x លើ x ភាពប៉ែងក៉ារ៉េគឺ x - 2ក៉ារ៉េយើងអាចទាញនេះចេញមកក្រៅមកហើយ prime នៃ x របស់យើងវាទៅជា3លើ2កត្តា x - 2លើជាក៉ារ៉េសាមញ្ញនេះ prime លើ x ក៉ារ៉េទៅបាន 2x 2x កត្តា x - 2 ជានេះព្រមលើ2សូនព្រមនេះ1 1គុណដក1ដក1គុណ y បានដក y ហើយហើយយើងសរេលេខនោះស្អាតទៅចឹងបន្តទៅទៀតអែព្រមនៃ x វាស្មើនឹង3លើ2កតា x - 2លើកជាក៉ែអឺយើងគុណបញ្ចូលទៅបាន 2x ការ៉េ+ 4x + 4x + y តោះសយឲ្យស្អាត3ឬ2កត្តា x - 2លើកជាការ៉េមកអានេះ 2y - 1y ចាញ់នៅសល់ y + 4x ហើយយើងដឹងទេថា x ធំជាង0យើងទាញចេញមកក្រៅអស់មកទាញ x មកតាចេញមកក្រៅមកវាទៅជាអូខេដោយសារ x ពីលើមកយើងដាក់លក្ខណ្ឌវាវិជ្ជមានធាតុពិតគឺ x នឹងវាវាធំជាង2ទៀតអត់មិនធំធំជាង0ទេ x ធំជាងតម្លៃ2 x ធំជាងតម្លៃ2យើងមើលរូបទៅដឹងហើយឥឡូវយើងមើលរូបបន្តិចមើល នេះរូបយើងហ្នឹងអានេះពីដល់ពេលយើងគូកាត់មក x ហ្នឹងវាធំជាង2 x វានៅខាងស្ដាំ2អញ្ចឹង x ធំជាង2 y ធំជាង3អញ្ចឹងលក្ខខណ្ឌយើងដាក់ថា x ធំជាង2 y ធំជាង3ខាំទៀតក៏បានដែរអូខេលក្ខខណ្ឌណាអាហ្នឹងលក្ខខណ្ឌយើងមើលរូបឃើញថា x ធំជាង2ធំជាង3លើកមុនគ្រូដាក់ថា x ធំជាង0យើងអាចកែបន្តិចបានក៏បានដែរអាចដាក់ថា x ធំជាង2 y ធំជាង3ដោយសារយើងមើលរូបអញ្ចឹងកន្លែងលក្ខខណ្ឌនេះ a យើងតាង x ស្មើនឹង a0 x0 និង b0 y' នឹង x យើងកែដាក់ថាធំជាង2 x ធំជាង2 y' ធំជាង3ដាក់0គោុំខុសដែរប៉ុន្តែយើងដាក់ឲ្យដល់ក្នុងតម្រទៅហើយយកលេខនឹងទៅប្រើគឺយើងត្រូវការយកវាទៅប្រើអញ្ចឹងកន្លែងតាងយើងដាក់ថ្មបន្តិចទៅដាក់ថា tang r x0 nung y b03 uh លក្ខខណ្ឌ x ធំជាង2 x ធំជាង3សំអាងលើយើងមើលរូបរូបយើងបន្ទាត់យើងកាត់តាមកោអរដោណេ2 3ហើយនៅកត្រងទី1បន្ទាត់នោះវាត្រូវកាត់ a a p c ត្រង់ចំណុចធំជាង2និងកាត់ a អូដោណេត្រង់ត្រង់ uh ត្រង់ចំណុចដែលមានអូដោណេធំជាង3 អូខេបន្ទាប់មកយើងមើលរបស់យើងឡើងវិញដោយសារ x របស់យើងធំជាង2យើងទាញ x នឹងចាញ់មកនេះ x - 4x យើងទាញ x ចាញ់មកគុណ1 3ទៅវាបាន 3x លើ2កតា x - 2លើជាក៉ែនេះ x យកចាញ់មកជាន់នេះនឹងសល់មកជាន់ x - 4x យកចាញ់ x បាត់ហើយសល់- 4អញ្ចឹងយើងវិភាគថាម៉េច 3x លើលើ2កតា x - 2លើជាចំនួនវិជ្ជមានពីព្រោះអី x ធំជាង2កាលណា x ធំជាង2 3គុណនឹង x នេះវាវិជ្ជមាន ហើយ2 - x - 2លើកជាក៉ែវិជ្ជមានគុណ2ទៅវិជ្ជមានដែរអញ្ចឹងមកកតាពភាកនឹងមកកតាដែលមានរូបរាងជាពភាកនឹងដោយសារ x ធំជាង2នោះកតាដែលមានរូបរាងជាពភាក 3x លើ2កតា i - 2លើកជាក៉ែនឹងជាចំនួនវិជ្ជមានបើវាជាចំនួនវិជ្ជមានហើយយើងដាក់យើងឲ្យ s' នៃ x ស្មើ0នេះបើ s' នៃ x ស្មើ0 នេះបើឯព្រមនី x = 0នាំឲ្យអញ្ចឹងឯព្រមនី x = 0គេអត់យកកត្តាទី1មកនិយាយទេគេយកកត្តាទី2មកនិយាយតែម្ដងគឺដកព្រោះអីកត្តាទី1វាវិជ្ជមានហើយអញ្ចឹងយកកត្តាទី2មកនិយាយគឺ x - 4 = 0យើងគូរដក4ទៅអង្គទី2ទៅ x = 4អញ្ចឹងយើងមើលតារាងអត្ថរភាពបន្ទោទៀតអត្ថរភាពយើងយើងអាចដាក់ថាយកពី2ទៅក៏បានយកពី0ក៏បានតែគ្រូដាក់2ទៅឲ្យច្បាស់ហ្មងណា x យើងយកពី2ហើយហៅឃើញ4ហើយដោយសារ4នឹងបើ x ស្មើ4 f' នៃ x ស្មើ0ធំជាងដូចដូចគឺសញ្ញាដូច a នេះដូច a ធំធំជាងទ្វេរធាមានសញ្ញាដូច a អញ្ចឹង f' x យើងមានសញ្ញាដូច a a បូកវាដាក់បូកអានេះគឺដកអានេះបើឃើញសញ្ញាដកចឹងអត្ថរភាពវាចោះបើឃើញបូកអត្ថរភាពវាកើន អញ្ចឹងតម្លៃនេះគឺអីគេ?ទាបបំផុតអញ្ចឹងគេហៅអបបបរមាបៈប៉រម៉ានេះអូខេអញ្ចឹងតាមតារាងអធិរភិបបញ្ជាក់ថាគ្រូឡាផ្ទៃ x មានតម្លៃអបបបរមាកាលណា x ស្មើ4ត្រូវនឹង y ស្មើនឹងប្រមាណត្រូវនឹង y ស្មើនឹងពីលើមក 3x ឬ x - 2មានន័យថា 3x x ហៅឃើញ4 3 uh, uh, * 4លឺ x - 2 3 4ដក12 x x ស្មើមិន x x 4ណាអញ្ចឹងលឺ4 - 2 4 - 2នៅសល់2អូខេអញ្ចឹង12ចែក2បាន6អញ្ចឹង x ស្មើ4 y ស្មើ5 6ហើយ x ជាអូដូណេរបស់ អឺស្រី x ជា odonate x ជា apsis របស់ a ហើយ y ជា odonate របស់ b ពីលើមកយើងតាងអញ្ចឹងណាអូខេអញ្ចឹងយើងអាចសន្និដ្ឋានបានដោយនេះត្រីកោណមានកម្ពូលកម្ពូលទី1គឺកម្ពូលគល់ o ជាកម្ពូលនៃមុំកែងអឺយើងដឹងដោយស្វ័យប្រវត្តគល់ o គឺ0 0កម្ពូលទី2គឺ a មាន apsis ເຮົາឃើញមិញ x គឺ4អូໂດເນຍវាគឺគឺ0ហើយនឹងហ្នឹងទៀតនឹងកពူးមួយទៀតគឺកពူး b មានកូអរដោនេប្រហែលហ្នឹង x របស់វា0 y របស់វាເຮົາឃើញមិញហ្នឹងໃໝ່ໆគឺ6អូខេអូខេចប់ប៉ុណ្្នឹងណាលំຮັດចំណោទបរមា5ລំຮັດຈອບໃຫ້យើងຈាំបន្ទໍ່ໄປក្រោយទៀត